មានខូចទេគ្រាន់តែវាខាងប្រើប្រាស់យូរណា មក ថាមែនមែនឯគ្នាហើយពេលមកឲ្យមើលមើលអស់សិនគេចេញពីបន្ទប់ទឹកអី មិនដឹងគេធ្វើតែកុំខ្វល់ ហ៎ ធ្វើរបស់យើងទៅកុំខ្វល់ អញធ្វើដូចលេងតមុកហ่าដូចញ័រជើងមិនចឹងអើយ ទុកអារម្មណ៍ ឯងឃើញឲ្យមើលសិនអត់មើលឯងឃើញចេញមក អញមើលពុំមើលពុំមើលនេះ ចុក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 ជួយជប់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  ណា ជួយមកអូអញសូតសូតលឿនណាស់មួយបន្ទប់នេះម៉ានត្រូវណា ហ៎ បន្ទប់នេះម៉ាន ហេហ្នឹងឯង B19 ហ្នឹងឯង ហ៎ នេះនេះនេះ B19 ហ្នឹង ត្រូវទេ អា ចូលមកនេះខ្លាំងជាងនេះទៀតណាលេងបុកយោមកលុះយោ យ៉ា ចិត្តឥឡូវ B19 ហ្នឹងត្រូវទេ ហេត្រូវហើយ ចុះប៉ះគេពងអីអីទៅធ្វើម៉េច យីគេធ្វើទៅយើងធ្វើតែយើងតា ឥឡូវយើងជួសជុលណា អឺយើងជួយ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 តែយើងទៅគេធ្វើទៅទៅ យើងគេហៅមកធ្វើម៉ាស៊ីនជាយើងដឹងតែធ្វើម៉ាស៊ីនជានេះ អឺ ចូលទីហោគេដេកនៅលើគេធ្វើម៉េច នេះតែគេទៅ ទៅធ្វើធម្មតា អឺយើងធម្មតាតែយើងទៅ អើមែនតោះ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 រៀបរៀបចង់បាក់យើងរៀបចង់បាក់យើងជុំជុំ អូយជមើលមើលអាកន្លែងនឹងខូច មានខូចទេគ្រាន់តែវាខាងប្រើប្រាស់យូរណា មក ថាមែនមែនឯគ្នាហើយពេលមកឲ្យមើលមើលអស់សិនគេចេញពីបន្ទប់ទឹកអី មិនដឹងគេធ្វើតែកុំខ្វល់ ហ៎ ធ្វើរបស់យើងទៅកុំខ្វល់ អញធ្វើដូចលេងតមុកហ่าដូចញ័រជើងមិនចឹងអើយ ទុកអារម្មណ៍ ឯងឃើញឲ្យមើលសិនអត់មើលឯងឃើញចេញមក អញមើលពុំមើលពុំមើលនេះ អឺឌីកាប់ឌីកាប់ ណា តោះតោះ អូទៅទៅអូយ មើលសាក់សឡុងមែនចុយគេអង្គុយតំណង ចាហ្នឹងគេធ្វើមកធ្វើគេគេមានខែដែរ ដឹងអត់គេធ្វើស្លាក់អីគេ នេះលំនងតាគេដេកចឹង អង្គុយលេងសិន គូលេគូលេគូលេ បែរចូលចូល អីអង្គុយចាំហ្មងហ៎ពីអ្នកហ្នឹងមកណាគេមុនមកលឿនឡើងលឿនលឿនដល់ម៉ោងឡើងហើយណាគេមុនណាគេលើពុកណាគេលើនេះសាឡុងនេះ អត់ទេខ្ញុំជាងជួសជុលហ្នឹងបង ជឹងទៅសំដែងស្អីដល់ម៉ោងហ្នឹងមកពីអ្នកហ្នឹង5 10ខ្ញុំ booking ហើយនេះ អត់ទេច្រឡំខ្ញុំមានណា មកធ្វើរឹកអញនិយាយមួយខ្ញុំស៊ូបួននៅក្នុង Telegram ថាមកពីអ្នកតែ5 10ណា ខ្ញុំជាងដែរខ្ញុំជាងទេ មកថាមក ខ្ញុំជាងទេអើយខ្ញុំជាងដែរ ឥឡូវឥឡូវឥឡូវនិយាយស៊ូបួនសិនណាគេនៅលើសាឡុងនេះណាគេនៅលើពុក ខ្ញុំជាងដែរខ្ញុំធ្វើអីខ្ញុំ ជាងស្អីលឿនឡើងមកមានពេលតែ5 10នាទីមកពីអ្នកហ្នឹងមកឥឡូវណាគេមុន អត់ទេអត់មានជាងទេតែណាជប់ជប់ កុំធ្វើបាប ជប់ជប់អត់ធ្វើបាបទេមកជប់ជប់អី ខ្ញុំជាងហើយជាងហី ឡូ ខ្ញុំជាងបងនេះនេះអញខ្ញុំអញខ្ញុំ ទេបងនៅក៏តូបតែនេះពងនៅមួយភ្ញៀវអនឯងដាក់ឲ្យហ្នឹងទេស្អាតអូនឯងរៀងតំណងទេណាហ្នឹងហើយហ្នឹងហើយហ៎បន្ទប់ B20 ស្រាច់បាត់បងចូល B19 អូអញ្ចឹងអាចាំច្រឡំច្រឡំឥឡូវមានបងសុំទោសគេណាអូខេអូខេបានអញ្ចឹងអូបង ខ្ញុំប្រាប់ថាខ្ញុំជាងជួស សុំទោស ជុលទេ បងខ្ញុំរកសេវាឲ្យទៅគេប្រាប់តែមកស្មានមកឯងអ្នកនេះអញ្ចឹងណាបាទ ជាងខ្ញុំជាងខ្ញុំជាងជួសជុល ចឹងអូអត់ខេអត់អីខ្ញុំទៅវិញណាខ្ញុំសុំទោសសុំទោសសុំទោសហើយ បុកពួរចង់ងាប់មើលតិចគេធ្វើស៊ីយើងអានេះតិចដូចកង់យើងបាត់អូអញងាប់ហើយងាប់ប្រពន្ធអញកង់ទៅមើលសិនតោះតោះតោះអឺអញថាមែនមែន មកគេធ្វើស៊ីមែន ធ្វើស៊ីនេះស្អីលេចលើលេចក្រោមអង្គុយឲ្យយើងមើលហើយអាពាក់វិញយើងស្អីបន្ទប់ណាបន្ទប់នៃខុសបន្ទប់គឺធ្វើស៊ីកង់ឥឡូវបាត់កង់ឥឡូវធ្វើម៉េចដល់ផ្ទះរឿងមួយប្រពន្ធមកដល់ គេមិន ចប់បាត់ហើយអើយជាងនេះគេដាក់អន្ទាក់យើងសុទ្ធណាឃើញទេ ឥឡូវគិតមិនណា តោះមកទៅផ្ទះតោះនិយាយមួយប្រពន្ធអញមកតោះ ហើយមិនហ៎បងសិនចេកថ្ងៃហ្នឹងបានប៉ុន្មានគ្រឿង មួយអូនមួយគត់ បានមួយហ៎ ហ្នឹងហើយ មួយអីបងមួយថ្ងៃបងនិយាយចឹង អូនឯងមើលធ្វើចំផ្ទះម្នាក់គេហើយខូចច្រើនសិន ទស្សនៈ ជាក់ខូច គេខូចច្រើនហើយថាធ្វើបានតែមួយមិនអីប្រកាសបងហ៎ សិនជាក់មួយតែវាខូច ខូចច្រើន ច្រើនគឺខូច គ្រឿងច្រើនមើលនេះខ្សែភ្លើងខ្សែអីត ចឹងក៏ចឹងចឹងហើយកង់ណាណាកង់ កង់កង់គេខ្ចីអូនគេខ្ចី អីហើយឲ្យគេខ្ចីមិនបងខំសំលុយមុំទិញមុំបានណាហ៎ធ្វើសិនជាត្រឹកត្រង់ថ្ងៃអត់អីជាណាហើយឡើយឲ្យគេខ្ចីទៀតហ៎ អេមិនដឹងគេខ្ចីហីក៏បាត់ហើយអូនចេញមកអត់ឃើញ ខ្ចីមកអត់ឃើញម្ដងថាឲ្យគេខ្ចីម្ដងថាអញ្ចេះថាអញ្ចោះ សិន បងខ្លាច ជានិយាយកលិចកលុចម៉េះ បងខ្លាចគេធ្វើស៊ីបងហើយមិនហ្នឹងនេះពេលបងជួសជុលសិនជាឃើញស្រីស្អាតម្នាក់ អី ផុសស្អាតមួយទៀត អី អស់ស្អាតពីរនាក់ហ្នឹងគេធ្វើស៊ីហ្នឹងម្ល៉េះចេញមកបាត់កង់ហ្មង ហឹមបងឯងខ្ញុំជឿបើធ្វើសិនជាដឹងធ្វើសិនជាតែមើលស្រីហ្មងនេះអត់មានមើលកង់មើលអីឲ្យគេលួចហ្មងហ៎ អត់ទេអត់ទេ ហ៎ ធ្វើសិនជាឡើយ ធ្វើសិនជាក់ ទៅទៅរកកង់មកឆាប់ទៅ ណា តោះចេះហូហូសិន ទៅលឿនជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាអញ្ចឹងថ្ងៃនេះផងដែរគឺនាងខ្ញុំចង់មកណែនាំកង់អាគុយមួយប្រភេទដែលមានឈ្មោះថា brand E ជោគ E ជោគចំណាយតិចចំណេញច្រើនបរិស្ថានស្អាតសន្សំសំចៃខ្ពស់។